្ងៃអាទិត្យនេះព្រៃបបួលមិត្តភ័ក្ដិរបស់គេទៅកំសាន្តនៅក្នុងព្រៃជ្រៅដែលស្ថិតនៅឆ្ងាយពីភូមិណែណែហើយពួកឯងជកស្អីទៅខ្លះហ្នឹងមកទៅដូចជាសំពេញសំពងម្ល៉េះអាហាខ្ញុំមានចំពីហឹមឯខ្ញុំមានកូនកំបុតព្រោះថាដើរព្រៃរាល់ដងតែងតែមានបញ្ហាព្រិញគេប្រាប់ថាការពារប្រសើរជាងព្យាបាលណាសម្លាញ់ឡើយបើអញ្ចឹងពួកយើងប្រញាប់ទៅភ្លាមទៅតតតតតអាយ៉ាពួកយើងមកដល់ហើយណែពួកឯងមើលនោះទៅទេសភាពធម្មជាតិនៅទីនេះស្អាតខ្លាំងណាស់ក្លិនផ្ការំដួលក្រអូបឈ្ងុយឈ្ងប់ចប់ចិត្តតែម្ដងហើយបរិយាកាសបែបនេះខ្ញុំចង់តែច្រៀងលេងមួយបទទេនេះច្រៀងទៅសម្លាញ់ចាំគ្នាជួយគ្រប់ត្ររំពេចនោះស្រាប់តែមានសត្វខ្លាធំមួយក្បាលបោលចូលមករកពួកគេអើយខ្លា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 ធំណាស់ពួកឯងមើលទៅនោះនោះគ្រប់គ្នាប្រយ័ត្នមកទេឯងឆាប់ដកចំពីមចេញមកបញ្ញាប់បាញ់វាទៅសម្លាញ់អាខ្លះចង្រៃឯងឆាប់ចេញទៅចេញទៅមកទេដកចំពីមបាញ់ខ្លាមុតបន្តទៅជួយអញ្ចឹងហើយអីក៏ចំពីមរបស់ឯងមិនអាចធ្វើស្អីវាបានខ្ញុំក៏មិនដឹងដែរព្រិញមើលតែអាខ្លះនេះវាកាច់មិនណយទេអើយមិនកោតទេនៅបាញ់តទៀតក៏អត់ប្រយោជន៍ដែរពួកយើងប្រញាប់រត់ទៅរត់ឲ្យលឿនទៅតតតតតរត់ទៅរត់ទៅរត់ឲ្យលឿនទៅមុនពេលរត់ព្រិញក៏លើកសំណាញ់បោះទៅលើខ្លាននោះព្រិញរត់ឲ្យលឿនមកសំឡាញ់ឲ្យលឿនឡើងតោះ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 ខ្លាកំណាច់នោះជាប់ចំពាក់នឹងសំណាញ់ខំប្រឹងរើបំរះដោះខ្លួនយ៉ាងលំបាករហូតរួចផុតពីសំណាញ់វាក៏បានបោលដេញតាមព្រិញបន្តទៀតហើយទីនេះជាកន្លែងណាពើជើងរត់មកដល់ណាហើយនឹងនៅទីនេះជារោងពជាវមកទៅអាខ្លាកំណាច់នោះវាកំពុងតាមរោយើងហើយអូយបជាវអើយបជាវបជាវអើយបជាវហើយពួកឯងមានការអីពួកខ្ញុំកំពុងតែមានអសន្នត្បិតពេលនេះមានខ្លាកំណាច់មួយក្បាលវាកំពុងដេញតាមស៊ីពួកខ្ញុំសូមអ្នកអត់ជួយពួកខ្ញុំផងទៅថាមិននឹងមានរឿងចឹងផងអេមិនអីទេបើអញ្ចឹងពួកឯងប្រញាប់ចូលមកចូលមកលាក់ខ្លួនក្នុងរូងរបស់យើងមកឆាប់ចូលមកបាទបាទបាទអរគុណណាស់តោះពួកយើងប្រញាប់ចូលទៅឲ្យលួនឡើងទៅណែពជាវអញមានឃើញព្រិញនឹងមិត្តរត់មកតាមនេះទេអឺគឺថាណែពួកវានៅខាងក្នុងបងខ្លាឯងប្រញាប់ចូលទៅប្រញាប់ចូលភ្លាមទៅវីវហើយបញ្ជាចង្រៃនោះក្បាត់ពួកយើងហើយធ្វើយ៉ាងម៉េចតើគ្រប់គ្នាកំភៃតាំងស្មារតីឲ្យនឹងណោយើងត្រូវតែរៀបល្បិចចាត់ការខ្លាកំណត់នោះឲ្យតតទៅបានធ្វើយ៉ាងម៉េចទៅព្រេងអំពុលឲ្យកូនកំបុតមកគ្នាមកឲ្យឆាប់ឡើងណែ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 យកទៅសម្លាញ់ល្អពួកឯងនៅត្រង់ណាឆាប់ចេញមកភ្លាមអូនៅត្រង់នេះមែនទេអាខ្លាចង្រៃឲ្យងាប់ទៅងាប់ទៅអូយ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 ឈឺណាស់ចុកខ្លាំងណាស់អូយពួកឯងខ
្លានេះវាងាប់បាត់ហើយពើយើងមានសុវត្ថិភាពហើយចាយោបងអើយពើយើងប្រញាប់ចេញពីទីនេះទៅតោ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 ហាពួកឯងមិនអីទេឬពួកឯងអត់មានកើតអីទេមែនទេត្រូវហើយពួកយើងស្លូតណាស់ច្បាស់ជាមិនអីទេណែពួកឯងចង់ធ្វើស្អីណែណែណែឈប់ភ្លាមទៅគ្រប់គ្នាដុតរុងប្រជាវណែឈប់ភ្លាមទៅយើងប្រាប់ថាឲ្យឈប់យើងខំជួយពួកឯងណាមិនក៏ពួកឯងរមើលគុណយ៉ាងនេះជួយប្រាប់ផ្លោឲ្យសម្លាប់ពួកយើងមែនទេនេះហើយជាការតបស្នងដល់អំពើអាក្រក់របស់ឯងសម្ដីផ្អែមតែគំនិតអាក្រក់មាត់ថាជួយប៉ុន្តែចិត្តអាក្រក់ទុរយោចង់ឲ្យពួកយើងស្លាប់ឯងមិនសមទទួលបានពីអរគុណពីពួកយើងទេបានហើយតបពើយើងប្រញាប់ចេញពីទីនេះតែតតតតតប្រជាពុតបុតបានត្រឹមតែយំសោកស្ដាយក្រោយចំពោះក្តីវិនាសដែលកើតពីទង្វើអាក្រក់របស់ខ្លួនសម្ដីអាក្រក់តែចិត្តល្អប្រសើរជាងសម្ដីផ្អែមល្អតែគំនិតអាក្រក់សັບព្រោះពុជណាផ្លែផ្កាពុជនោះសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត